ើងនឹងសម្រាប់ធ្វើដំណើរនៅក្នុង trip មួយនេះដែរគឺខ្ញុំនឹងជ្រើសរើសផ្លូវជាតិលេខ4ជាមួយនឹងផ្លូវជាតិលេខ44ដោយធ្វើដំណើរចេញពីស្ពានចំចៅទីក្រុងភ្នំពេញឆ្ពោះទៅកាន់ក្រុងច្បារមននៃខេត្តកំពង់ស្ពឺរួចក៏បន្តដំណើរចេញពីក្រុងច្បារមនតាមរយៈផ្លូវជាតិលេខ44ឆ្ពោះទៅកាន់កោដៅនៃស្រុករលាក់កូនជើងខេត្តកំពង់ស្ពឺដែលជាកោដៅដែលយើងនឹងត្រូវដើរថ្មើរជើងដើម្បីឡើងទៅកាន់ខ្នងផ្សារហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកខាងលើនេះហើយមើលទៅ view គឺស្អាតខ្លាំងមែនតើជាពិសេសនៅរដូវភ្លៀងហ្នឹងហើយឥឡូវខ្ញុំកំពុងឈរនេះគឺភ្លៀងស្រិចស្រិចមួយតែសក់ក្បាលបន្តិចគឺសើមខ្លាំងមែនតើហើយវ៉ាបើតង់ជុំវិញហ្នឹងជាពិសេសគឺមានពពកអាប់ខ្លះខ្លះទៀតហើយមែនតើថ្ងៃនេះគឺអ្នកបោះតង់គឺជ្រើមែនតើនៅខាងក្រោយខ្នងខ្ញុំនេះឃើញអ្នកទាំងអស់គ្នា So ពីទៀតប្រហែលជាត្រូវឡើងទៅខាងលើហើយជាពិសេសរបាក់ថ្មនៅតាមស្មៅហ្នឹងហ្មងគឺវា make view ឲ្យកាន់តែស្អាតជាងមុនអញ្ចឹងណា So យ៉ាឥឡូវកំពុងតែនៅលើខ្នងសាហើយកោដៅកំពុងតែឈរនេះគឺឡើងមកដល់ top ហើយ Yes finallyalready on the top តែយើងហត់មែនតើឥឡូវជ្រៀងតែតែឲ្យហើយ view នៅខាងក្រោយខ្ញុំមានលើយកខ្ញុំស្អាតមែនតើនិយាយទៅមានមតនៈដេញទៅតាមក្រោយយើងរហូតទៅ Yes Hello looks good និយាយទៅខ្លាំងមកហត់តែនៅសុខចិត្តពួកឃើញ view ស្អាតគេស្អាតឃើញអីស្អាតជាងនេះទៀតតែសុំលាក់សិនដល់និយាយហ្នឹងឯងអ្នកទាំងអស់គ្នាកន្លែងនេះហើយដែលមានអន្តនុស្អាតមែនតើគាត់ពីមេភ្លៀងឆ្លាស់ទៅឥឡូវមេកំពុងចង់អាប់ខ្លាំងមែនតើជុំវិញខ្លួនខ្ញុំគឺស្ថិតពពកកំពុងហោះហើយយេសមើលខាងក្រោយមើលឃើញលេងក្នុងសបើមើលក្នុងសបើលេងឃើញឥឡូវវាពពកខាងពេសូយេសទៅស៊ីឥឡូវយើងបង្កាត់ភ្លើងតិចសិនគឺអាប់ទឹកម្ដងសិនព្រោះឥឡូវឃ្លីនយេសនេះភ្លើងស្ងោជួសសាច់គោហ្នឹងសំខាន់ស្ងោបាក់ឆ្នៃណាតាមប្រឡាយដែលមាននេះសមាជិកនេះសមាជិកនេះសមាជិកដែរណាគេឆ្ងាញ់យើងសាដែរណាគេចេឆ្ងាញ់យើងគួរថាឆ្ងាញ់ចឹងទៅថាឆ្ងាញ់ចឹងឆ្ងាញ់អត់ញុំមិនកើតសួរអញ្ចឹងនិយាយទៅគ្រឿងថាមានឆ្ងាញ់គ្រឿងមានមានហើយច្រើនទេបែបណាហើយបែបណាហ្មងតាច់គោដាក់ចូលក្នុងមាត់អានេះខ្សលដល់ពេកអឹងជេងណានិយាយដល់ពីចៃនិយាយថាចេះហ្មងតែទោះម៉ែស៊ីទៅទៅពីចៃអឺជិះមែនហ៎អត់យល់ទេអាចចាំទៅអីអឺអាយ៉ាខ្ញុំថាខ្ញុំស៊ីអត់ចឹងអត់ដល់និយាយមិនចិត្តអត់និយាយមិនចិត្តអត់ចិត្តខ្ញុំចិត្តអឺនិយាយមិនត្រូវຕ້ອງຜືນຍົບນີ້ຫຍັງດີຖ້າມັນດິດຄັນຕາມຫັ້ນມັນດິດອ້ອຍຖ້າມັນອັນຈັດຕິດແລ້ວທີ່ຫັ້ນຫມູບໍ່ຊງັ້ນຫຍັງນີ້ສະຫນາດາຍຍົມມາເບີອືອໍເລງຫຍັງນໍເມ່ເມ່ເມ່ແມ່ແມ່ບໍ່ຊງັ້ນຫຍັງອັດຊງັ້ນຫຍັງນັ້ນຕ້ອງກາດເດອໍໃຫ້ອໍໃຫ້ອັດຊງັ້ນຫຍັງນັ້ນອັດຊງັ້ນຊຶດຫມູຊິຊງັ້ນຈິດບໍ່ປານນາໃດກິດເມື່ອ Early the next morningYes សួស្តីអ្នកនរគ្នាថ្ងៃប្រហែលនេះគឺខ្ញុំមានសកម្មភាពខ្លះៗគឺខ្ញុំដើរពីកន្លែងបោះតង់ជុំគ្នាមកខាងក្រុមហ្នឹងគឺខ្ញុំឡើងមកក្នុងផ្សារប្រហែលនេះអញ្ចឹងតែគោលម្ដងគឺថ្ងៃនេះចង់មើលថ្ងៃរះប៉ុន្តែមែនតើ sunrise គឺអត់មានទេថ្ងៃនេះអឺដោយសារដូចអ្នកនរគ្នាឃើញជុំវិញខ្ញុំអញ្ចឹងគឺសិតតពកគឺចុះអាប់ខ្លាំងមែនតើអញ្ចឹងធ្វើឲ្យយើងមើលថ្ងៃបានទេប៉ុន្តែ anyway ទោះជាអត់បាន view ថ្ងៃរះក៏បាន view ពពកដែរបានន័យថាយើងមើលពពកក៏ស្អាតបែបលក្ខណៈថាអាប់ម្យ៉ាងដែរអញ្ចឹងណាSo yeah. ខ្ញុំមិនចង់និយាយអីច្រើននៅក្នុងវីដេអូនេះទេ
và chỉ năng đặt cam phép xem xem được có phụ thích xem xem anh đọc thêm mới chưa xin làm tất chứng này trai lại xin chơi video phần nhóm ok. Wow, nhìn ta lục rẫy phong phong còn miên cách tự chỉ vất nè việc lắm cứ chắc à đông phơi đông phơi đúng không. Wow, hai đôi tôi cắn là sát tới sát tới tuổi chết nhưng trẻ trong tay tia đây cứ chơi đi trăm chừng nào. Thanks guys, thanks for watching this video, hope to see you in the next video.